ជាក្រុមការងារបាទធានពីយើងចូលរួមរំលឹកទុកជាមួយនឹងអ៊ំស្រីនិងអ៊ំប្រុសផងបាទពេលមកហើយនោះជាប្រពន្ធរបស់គាត់បាទពេលមកជើងបាទគឺមកតឡាយកអត់ដឹងថាគាត់មានវិបត្តិបាទបញ្ហាក្នុងរង្វង់ប្រសាឬបញ្ហាណាមួយដោះស្រាយមិនចេញចំពោះខ្លួនរបស់គាត់ណាបាទឥឡូវសាកសពបាទបងប្អូនប្រុសបាទតេតៈកីឡាកោរបស់យើងគឺត្រូវបានកម្លាំងសមត្ថកិច្ចរួមទាំងសាច់ញាតិបានអស់មកដល់ខាងក្រោមស្ពានប្រែកសម្ដងនេះហើយបាទនោះជាប្រពន្ធរបស់គាត់បាទប្រិមតាគួរណាធម៌មែនតើហើយនៅតឡាគឺគាត់បានលោតសម្លាប់ខ្លួនពីលើស្ពានប្រែកសម្ដងនោះគឺថ្ងៃទី18បាទខែវិច្ឆិកាឆ្នាំ2000បាទ24តែម្ដងនេះមកមកបងមិនដឹងថាលោតអត់ដឹងដែរណោះបាទឥឡូវនេះគឺឃើញថាបងប្រុសបាទបិទជាកីឡាករបាទជំរើសជាតិរបស់យើងនេះគឺត្រូវបានកម្លាំងសមត្ថកិច្ចបាទផ្នែកចក្ខុកសោចៃនៅក្រុងតាខ្មៅបាទលោកកំពុងតែធ្វើការកសោចៃទៅលើសាក់សពបាទរបស់បងប្រុសតែម្ដងទីលេចបាទចេញផ្ទះបាទនៅទួលរោនឹងនៅសង្កាត់ចំចៅទីខាងគោកខិតជ័យរីពេញបានមកដល់បាទស្ពានព្រែកសំរោងនេះក៏បានលោតឡើងលើស្ពានបាទបន្សល់ម៉ូតូវិគ្រឿងនឹងបាទស្វែងជើងនៅទូរស័ព្ទក៏បានលោតទម្លាក់ចូលក្នុងទឹកទន្លេបាទនៅព្រឹកថ្ងៃទីបាទ20ខែវិច្ឆិកាឆ្នាំ2024នេះសាកសពត្រូវបានអណ្តែតលើផ្ទៃទឹកទន្លេដែលមានសភាពហើមស្អុយរលួយទៅហើយដោយសន្និដ្ឋានថា 100% គឺជាសាកសពរបស់បាទកីឡាករនប់ដុល្លារពិតប្រាកដមែនដោយបាទប្រព័ន្ធរបស់គាត់មើលតាមកាមេរ៉ាសុខភាពបាទដែលចេញផ្ទះគឺពាក់អាវបាទណៃបាទអាវណៃពណ៌សដែលខ្លីបាទហើយសពសាក់សពគឺមានពាក់អាវដូចគ្នាមែនបាទនេះហើយគួបសំនឹងម៉ូតូវិគ្រឿងនឹងបាទសម្ភារៈដែលបន្សល់ទុកនៅលើស្ពាននោះគឺបាទពិតបាទអះអាងថា 100% បាទហើយគណៈពេលនេះសមាជិកកំពុងតែធ្វើការប្រឌិតទៅលើសាក់សពបន្ថែមទៀតដើម្បីបញ្ជាក់ថាសាក់សពនោះពិតជាសាក់សពរបស់បងប្អូនប្រុសនុកដុល្លារពិតប្រាកដមែនឬយ៉ាងណានោះបាទក្រោយពេលដែលសមាជិកបញ្ជាក់បន្ថែមក្រុមការងារនឹងលំអិតព័ត៌មានទៅពេលក្រោយផងដែរបាទបាទមកប្រិយមិត្តប្រជាជនឥឡូវនេះបងប្រុសនុកដុល្លារគឺត្រូវបានកម្លាំងជំនាញបាទផ្នែកចក្ខុសោបចៃនៅក្នុងខ្មៅកំពុងតែធ្វើការពិនិត្យបាទទៅលើសាកសពបន្ថែមបាទតើនុកដុល្លារជាអតីតកីឡាករតើគាត់ពិតជាលោតបាទទឹកសម្រាប់ខ្លួនឬយ៉ាងណាមិញបាទឥឡូវយើងឃើញណាទៅប្រពន្ធរបស់គាត់ដែលមានចំណងដៃជាមួយគ្នានេះគឺមានកូនមួយទៅហើយបាទពេលមកណាបាទគឺម្ដាយនិងឪពុករបស់គាត់បាទម្នាក់ទៀតបាទគុណបាទមិនដឹងប្រុសស្រីទៅបានជួយនៅសាសនាសូមប្រិមត្តជនបាទទីនេះយើងជួយ share និងចែករំលែកបាទម្នាក់មួយម្នាក់មួយគឺតាមនេះទៅផងបាទហើយទីតាំងនេះគឺនៅខាងក្រោមស្ពានប្រែសម្បោដែលស្ថិតនៅក្នុង
សង្កាត់បាទតាខ្មៅបាទក្រុងតាខ្មៅខេត្តកណ្ដាលយើងតែម្ដងគេឃើញថាគឺបង្កមានការប្រអើលគឺសំណាក់បងប្អូនជាប្រវត្តិច្រើនមែនតើបាទអំអំស្រីមួយសុំសុំតិចសាកសពរបស់អូនប្រុសនេះត្រូវយកតម្កល់ធ្វើប៉ុននៅខាងឯស្រុកកំណាគឺនៅក្នុងរាជធានីភ្នំពេញអំអូវត្តពុទ្ធតុងណាបាទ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 អូយបាទទៅមកដល់មកពលាគាត់មានវ័យប្រហែលឆ្នាំដែរអំ30ឆ្នាំអូ30ឆ្នាំមកបាទបើមកដល់លោកអំប្រុសគាត់មានជំងឺបាទវិជាជំងឺលុះឈាមទៀតបាទបើមកដល់បាទនេះប្រពន្ធរបស់គាត់បាទហើយចំពោះថាគឺបង្កមានការអភិបាលខ្លាំងមែនតើបាទនៅត្រង់ចំណុចដែលកំពុងសមត្ថកិច្ចរួមទាំងបងប្អូនបាទសាច់ញាតិរបស់ទៅតាក់បាទកីឡាករ10ដុល្លារដែលបានទៅអស់សពនៅណាបងនៅបាទកោះលំចិនណោះបាទទៅនៅប្រង់ចំណុចកោះលំចិនបាទទៅមកយើងហើយនេះគឺបានហើយក៏មកយកមកខាងក្រៅស្ពានបាទព្រៃសំរងនេះដើម្បីពិនិត្យនិងកសោចាយបន្ថែមពីលើលកាយបាសាក់សពណាតើអសាក់សពនេះពិតជាធ្វើអតិធិបបាទលោកពិតសម្រាប់លោកឯងឬយ៉ាងណាមិញបាទសំខាន់លើដែនបាទកម្លាំងសមត្ថកិច្ចលោកនឹងធ្វើពិនិត្យបាទនឹងកសោចចៅទៅលើសាក់សពបន្ថែមទៀតបាទព្រមណាបាទឥឡូវយើងឃើញថាគឺបង្កមានការធ្វើបាទខ្លាំងមែនតើបាទទីតាំងគឺនៅខាងក្រៅស្ពានបាទប្រៃសម្បោរយើងនៅតែម្ដងដែលស្ថិតនៅក្នុងបាទអាសង្កាត់តាខ្មៅក្រុងតាខ្មៅរាជធានីប្រភេទបាទចំណែកឯសាក់សពបាទអតិតកីឡាករបាទណប់ដុល្លារគឺតម្កល់សពធ្វើបន់តាមប្រភេទនេះគឺនៅខាងវត្តពោធិ៍តុងដែលស្ថិតនៅក្នុងអត្តបីបាទអពុសានជ័យតែម្ដងបាទទៅមកណាបាទឥឡូវយើងឃើញហើយសភាពបាទអសាក់សពបាទ10ដុល្លារគឺហើមស្អុយរលួយទៅហើយបាទទៅមកស្បែកអីគឺប្រេះសាហាទៅហើយអស់ហើយបាទទៅមកហើយហើយចំណែកអសាក់សពនេះគឺអត់ដែលទៅទៅនៅកោះអង្គរចិនបាទប្រិមត្តយើងហើយទៅតែនៅអោះបាទមកដល់ខាងក្រៅស្ពានបាទប្រែសម្រងនេះតែម្ដងបាទឥឡូវយើងឃើញថាអសាច់ញាតិដូចជាប្រពន្ធប្អូនប្រុសម្ដាយឪពុកបាទគឺមកអស់ហើយហើយបន្តទៀតណា
អឺផ្នែកជំនឿបាទចាក់គុកសោតចាយនៅក្រុងកខ្មៅលោកនឹងពិនិត្យសាកសពទៅឲ្យទៀតក្រុមគ្រួសាររបស់គាត់ដើម្បីដឹកយកទៅធ្វើបន់នៅឯវត្តពលចតុងយើងតែម្ដងបាទប្រិយមិត្តបាទនៅតាមបណ្ដោយផ្លូវសាព័ន្ធរុស្សីបាទដែលស្ថិតនៅក្នុងអឺបាទអពុសាទទៅដល់បងបាទសូមអរគុណដល់ជាប្រព័ន្ធប្រកបក៏បានប្រាប់មកក្រុមការងារយើងថាអត់មានការឆ្លោះតោះតែងជាមួយនឹងគាត់ទេប៉ុន្តែប្រព័ន្ធប្រកបបានប្រាប់ក្រុមការងារទៅយើងថាគឺគាត់មានទុកឬពិបាកចិត្តគឺគាត់ទុកតែនៅក្នុងខ្លួនរបស់គាត់បាទដល់ពេលមានបញ្ហាគឺគាត់បានជិះម៉ូតូមួយគ្រឿងបាទគឺគាត់ប្រាប់ដល់ថាអធិស្ឋានដោយសារខ្ញុំអត់ដឹងថាម៉ូតូប្រភេទអីទៅបាទហើយបានមកដល់កង់ចំណុចស្ពានព្រៃសំរោងបានលោតបាទលើស្ពានធ្លាក់ចូលទៅក្នុងទឹកបាទរហូតមកដល់ពេលនេះបាទបន្សល់ទុកតែស្បែកជើងនិងម៉ូតូមួយគ្រឿងហើយក៏បង្កមានការអភ័យអាលតាំងពីថ្ងៃទី18មកម្លេះបាទប្រិមត្តជើងបាទឥឡូវនេះចង់ឃើញថាប្រពន្ធរបស់គាត់បាទទទួលយកបានទេបាទប្រិមត្តបាទនេះម្ដាយបាទរបស់បងប្រុសបាទមកដល់ឡាមកពុកប្រកបលំទាំងសាច់ញាតិបាទប្រិមត្តជើងហើយទីតាំងគឺនៅកន្លែងស្ពានប្រិសម្ដៅបាទដែលស្ថិតនៅក្នុងសកាត់បាទតាខ្មៅក្រុងខ្មៅខេត្តកណ្ដាលនេះតែម្ដងសម្រាប់អាសាសពអូនប្រុសគឺនៅខាងក្រោយខ្នងខ្ញុំបាទភាសាបំរាមតាមប្រព័ន្ធ Facebook គឺมันអាចធ្វើការផ្សាយចំចំអត់ទេបាទលោកនេះបងប្រុសគឺកម្លាំងសមត្ថកិច្ចជំនាញផ្នែកចាត់ទុកសពចៃនៅក្រុងខ្មៅកំពុងតែពិនិត្យទៅលើអាសាសពអូនប្រុសទៅហើយបាទប្រិមត្តតែចំណែកអាសាសពអូនប្រុសគឺនឹងដឹកទៅធ្វើបំបាតាមប្រពៃនេះនៅឯវត្តពោធិ៍កងយើងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីនោះបាទបាទចំណែកបងប្រុសមកដុល្លារគឺមានវ័យទៅតែ29ឆ្នាំទៅបាទប្រិមត្តបាទនៅវ័យក្មេងមែនតើតាស្មោបាទនិយាយថាមកពេទ្យកំពុងតែធ្វើការវិจัยទៅលើតបអបប្រហើយយកទៅតែយើងអនាចបង្ហាញរូបភាពសកម្មទេបាទប្រិមត្តឲ្យខ្លាចអបគោលការណ៍នៅក្រុមហ៊ុនស្វេតបាទតែដល់មកដល់ហើយ